ក្នុងដៃសូបេលីចម្រើនថៃតាត់ឆ្វេងមកកែឆ្វេងចម្រើនកែឆ្វេងពីថៃបាទគូនេះញាក់សៃអាមុនយ៉ាងថាមិនងាយបានជួបកីឡាករថៃដែលវាយបដូរបែបហ្នឹងហើយចម្រើនគ្នានេះបាទដើម្បីបាយូឡានបាទខំអស់ពីលទ្ធភាពបាទអញ្ចឹងចាំមើលថាអស់គ្នាថាអ្នកណាដូចនេះហើយគូនេះនឹងតឡមើលនឹងញាក់សៃចាំបាទសម្រាប់ការប្រកួតនៅក្នុងសង្វៀន Start Olympic ឯនេះបងប្អូនyou
Thank you.